មិនដឹងឆ្ងាញ់កាហ្វេហ្នឹងប្រែមកពីដូចជាសៃហ្គនហើយមានច្រើនសាខាមែនតើដូចស្អីពុកកាហ្វេអីនេះហើយខ្ញុំផឹក coconut កាហ្វេហ្នឹងវាឆ្ងាញ់ដល់តែវារៀងវាមានអូនអូនស្អីចឹងតែបើអា white coffee នេះគឺថាអូយត្រូវមាត់ខ្ញុំហ្មងសម្រាប់អ្នកចូលចិត្តកាហ្វេបែបមានទីមានរបៀបថាគឺមានចង់អូយឆ្ងាញ់បានមានមកអាគឺខ្ញុំនេះជាគេដល់កាហ្វេហ្នឹងហ្មងអត់កាហ្វេទៅប្រទេសណាអត់កាហ្វេអត់អ្វីៗគ្រប់យ៉ាងចង់ហើយកាហ្វេមើល VinWonder និយាយទៅអ្នកភូមិគេរស់នៅរស់ស៊ីដូចពេលហួតបង្សោយនិយាយទៅដូចពេលហួតបង្សោបាទនេះកន្លែងឡើងឡានអវិនបើឡានអភិសនិគេជិះព្រីនិយាយទៅនៅនេះដូចនៅទៅវាជាទឹកដីខ្មែររបស់យើងខ្ញុំឡើងមានអារម្មណ៍ថាវាដូចយើងមកនៅខ្មែរអញ្ចឹងរបស់យ៉ាងអីទៀងខ្មែរខ្ញុំចុះមកវិញបាយឌីបាយអីចឹងបរិយាកាសនៅលើកង់ចឹងវាមកតទៅហាមយើងគឺ smooth ហ្មងមានអារម្មណ៍ថា peaceful ដូចជាជុំសវណ្ណនៅ Good morning from Castral ដាប្រាន។